ពលរដ្ឋដែលរស់នៅក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនបានសម្ដែងការសោកស្ដាយចំពោះការចូលទីវង្គតរបស់សម្ដេចក្រមព្រះនរោត្តមរណឫទ្ធដែលជាប្រធានគណៈបកហ្វូស៊ីមបិចហើយពលរដ្ឋទាំងនោះក៏មានភាពស្រពេចស្រពិលចំពោះជោគវាសនានៃគណៈបកមួយនេះផងដែរក្នុងនាមជាប្រជាជនខ្មែរមានការសោកស្ដាយបាទព្រោះសម្ដេចក្រមព្រះលោកមានបតីយកចិត្តទុកដាក់ចំពោះជារាជសម្ដេចក្រមព្រះលោកធ្វើអ្វីអ្វីក្នុងឆាកនយោបាយព្រះអង្គមិនសូវបានសម្ដែងអ្វីអូបើថាអត់សូវមានសិទ្ធទេអញ្ចឹងប្រជាជនខ្មែរមិនអត់ត្រូវដឹងសោកស្ដាយមកពីព្រះអង្គលោកមានអារាសដានចិត្តរបស់ព្រះអង្គបានលោកស្នេហាជាតិប្រកបបាទចាអ៊ំមានការសោកស្ដាយមានការនឹកស្រឡាញ់គាត់ដែរក្មួយកាលអើយក្នុងនាមគាត់ជាស្ដេចជាបុត្រារបស់ស្ដេចអញ្ចឹងណាមានថ្លៃសេចក្តីជួយរំដែកទុកគាត់តែប៉ុណ្ណឹងឯងចាខ្ញុំយល់ឃើញថាជាការបាត់បង់នៅខ្សែរាជវងមួយដ៏សំខាន់ដែរព្រោះគាត់ធ្លាប់ជានាយករដ្ឋមន្ត្រីទី1ធ្លាប់មានស្នាដៃកសាងនេះកសាងនោះដែរណាបាទនឹងជាការសោកស្ដាយមួយហើយជាការកាន់ទុក្ខរបស់ខ្ញុំមួយដែរការពីអត់ពីគាត់ទៅដូចជាគ្មានភាពរលូនទេថាមានការបែកបាក់គ្នាតែសំខាន់ជាការសោកស្ដាយរបស់ខ្ញុំគឺការបាត់បង់រាជវង្សនឹងតែម្ដងសោកស្ដាយគាត់ចូលរួមបម្រើប្រទេសជាតិដែរថាគាត់ចូលរួមបម្រើប្រទេសជាតិយើងម៉ែយើងឲ្យបញ្ចប់សង្គ្រាមគាត់ជួយដែរណាជួយដល់កម្ពុជាយើងដែរស្ដាយស្នោះគាត់ធ្វើអីគាត់ធ្លាប់នៅអីចឹងដឹកនាំប្រទេសជាតិចឹងណាអូនទឹកខ្មែរយើងហ្នឹងហើយមានតែគាត់ឲ្យគាត់ទីសង្កត់ទៅតែឃើញស្ដាយស្នោះគាត់មែនតើនៅនឹងធ្វើម៉េចជួយរំលែកទុកហ្នឹងហើយក្រៀមក្រំហ្នឹងខ្ញុំជាប្រជារដ្ឋណាបាទមេដឹកនាំបាត់បងមេដឹកនាំដល់ឆ្នាំមួយមែនគណៈបព្វវិញបើកៅវិបត្តិគាត់ដល់ឆ្នាំមានអ្នកស្នងពីគាត់តែមិនដូចគាត់បាទមិនដូចគាត់គាត់មានជាប្រយាងណាបាទក្នុងការឃោសនាពួកអីគាត់អ្នកដូចជាគាត់មានប្រជាយើងគេក្នុងជួរបកបដាបកភុនពេជ្របាទតាំងពីឆ្នាំ1993មកព្រះអង្គតែងតែយកទស្សនៈជាតិបាទដើម្បីបុព្វហេតុជាតិនិងប្រជារាស្ត្ររបស់ព្រះអង្គដើម្បីសេចក្តីសុខដើម្បីការអភិវឌ្ឍប្រទេសជាតិយើងជោគវាសនាទៅមុខយើងមិនអាចដឹងថាថ្ងៃទៅមុខវាជួបអីទៀតហើយយើងអត់ដឹងដែរបងអត់ដឹងមុនចប់ពីគាត់ទៅក៏មានអ្នកគេកាន់តពីគាត់ទៀតដែរវាមិនអត់ទេមានតំណាងមានអីទៀតវាមិនអត់ទេបង